នោះអូនឯងថតគូទៀតណាបាទថតទុកថតទុកជាអនុស្សាវរីយ៍ក្របការងារខ្ញុំធ្វើយ៉ាងណានិយាយតទៅក្របការងារខ្ញុំធ្វើតែគាត់ដាក់មានអនុស្សាវរីយ៍មក10ឆ្នាំ2ឆ្នាំខ្ញុំធ្វើទៅខ្ញុំអង្គុយមើលរូបហ្នឹងចុះថ្ងៃមុនបើអានគូពេទ្យមកថ្ងៃមុនហ្នឹងនិយាយតថ្ងៃនោះហ្នឹងបើឡានមកនឹងភ្លេចអាវអរិកតកាត់នឹងផ្នែកមួយកាត់នឹងកូនសិស្សរបស់ខ្ញុំចាតែសាងឯនោះនឹងខ្ញុំរវល់ខ្ញុំក៏អោចៅខ្ញុំឃើញនេះពេកអីអោណាគេអោអាទឿយេមែនទេអាទឿថាមែនទេខ្ញុំសុំទៅបិជាមកធំមកអីអីអោដោះយកមកប្រាក់ដល់ខ្ញុំទៅតាមខាងពេកតែអាមេនីវាពិតទៅមកចប់មែនទេមកអត់អង្គនេះដាក់អស់នឹងមិនកល់មកមកជិបអង្គនេះជិបចប់ទៅតែបែកចប់ចង់ទៅលើត្រង់តែមុំត្រង់ទៅចាប់ទៅរើទៅត្រង់ខ្ញុំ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 ខ
មកបានហើយដើមដើមដើមទៅចឹងយោងទៅចឹងទៅទៅរលចឹងទៅឡើងបាទទីបាយទីណាទីបាយទីណាបងអត់ទៅជិះអត់ទៅមើលតោះទៅទៅអាទៅទីហងទៀតមែនពីណាទូទូទីតាំងក៏រត់ទៅទឹកលឹកលឹកអាស្រ័យអានេះទៅទៅទៅដែរអីអីណែ